សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំម្ដងទៀតហើយវាស្នាក្នុងវីដេអូនេះមួយដែរខ្ញុំនឹងនិយាយអំពី study plan ដោយអ្នកទាំងអស់គ្នាដឹងស្រាប់ហើយថាឥឡូវហ្នឹង global credit scholarship គឺបានបើកឲ្យយើងដាក់ពាក្យហើយ study plan ហ្នឹងគឺជា form មួយដែលយើងត្រូវបំពេញនៅក្នុង ការដាក់ពាក្យអាហារូបករណ៍មួយហ្នឹងដែរអញ្ចឹងខ្ញុំនឹងនិយាយអំពី study plan ឲ្យអ្នកទាំងអស់គ្នាបានដឹង តើអ្វីទៅគឺជា study plan សម្រាប់ក្នុងការ ដាក់ហៅក៏ទៅក្នុងប្រទេសកូរ៉េអញ្ចឹង study plan នឹងគឺជាឯកសារមួយដែលផ្ដល់លម្អិតអំពីព័ត៌មានអំពីគោលបំណងនិងគោលដៅរបស់និស្សិតដែលត្រូវធ្វើយ៉ាងម៉េចដើម្បីសម្រេចគោលដៅបុគ្គលនៅក្នុងកម្រងការសិក្សាបុគ្គលនៅប្រទេសកូរ៉េហើយវាគឺជាឯកសារមួយយ៉ាងសំខាន់ដែលបានទាមទារអំពីសំណាក់សាកលវិទ្យាល័យនៅក្នុងប្រទេសកូរ៉េមួយហ្នឹងអញ្ចឹងដើម្បីឲ្យអ្នកតោះនេះនឹងក្លាយទៅជា candidate មួយដែលល្អហើយអញ្ចឹងសារិបផ្លែបានអ្នកខ្ញុំគួរតែខុសគ្នាហើយនឹងយូនិកពីសារិបទីទៀតនិយាយទៅមានសិស្សជាច្រើនគឺគាត់ឆ្ងល់ថាតើគាត់គួរតែសរសេរ ហើយយើងចូលទៅដល់ guideline ក្នុងការសរសេរ study plan របស់យើងអញ្ចឹងចំពោះ guideline ហ្នឹងគឺយើងសរសេរទៅតាមអ្វីដែលគេបានផ្ដល់ឲ្យយើងអាចសរសេរ study plan របស់យើងនឹងជាភាសាអង់គ្លេសឬក៏ជាភាសាកូរ៉េទៅតាមសមត្ថភាពភាសាអង់គ្លេសរបស់សមត្ថភាពភាសារបស់អ្នកនរគ្នាហើយ study plan ហ្នឹងគឺអត់គួរណាច្រើនជាង 3 ពេកទេហើយយើងត្រូវតែពិភាក្សាអំពីគោលបំណងដែលយើងចង់ទទួលបាននៅក្នុងកម្រងពេលការសិក្សារបស់យើងហ្នឹង អញ្ចឹងចំពោះចំណុចហ្នឹងគឺវាងាយទេដោយសារតែអាចគរៀន study plan ហ្នឹងរបស់យើងហ្នឹងគឺវាដាក់តួយ៉ាងសំខាន់នៅក្នុងការជ្រើសរើសរបស់ scholarship ឡើងនៅក្រេហ្នឹងហើយបើសិនជាយើងសរសេរ study plan របស់យើងបានល្អហ្នឹងគឺវាធ្វើឲ្យយើងនឹងក្លាយទៅជា strong candidate សម្រាប់ការជ្រើសរើសហ្នឹងហើយវាក៏បង្កើនឱកាសនៅក្នុងការទទួលបាននៅហៅឧបករណ៍ដែលពីសំណាក់ scholarship ចំពោះរបៀបក្នុងការសរសេរ study plan សម្រាប់scholarship ឡើងនៅប្រទេសកូរ៉េហ្នឹងគឺយើងអាចfollow ទៅតាម basic របស់វាបានគឺទីមួយគឺយើងសរសេរអំពី academic background ទី2គឺ discuss your language study plan ទី3 state your objective and study plan ហើយចុងក្រោយទី4ហ្នឹង your plan after study ចូលដល់ចំណុចទី1គឺយើង គួរតែសរសេរអំពី academic background របស់យើងអញ្ចឹងជាដំបូងអ្នកនរគ្នាអាចរៀបរាប់ introduce yourself by talking about your academic background ចឹងយើងអាច រៀបរាប់ ខ្លីៗ អំពី what was your initial course of study, why did you choose it, what grade did you graduate with, and what subject were you most interested in ចូលដល់ចំណុចទី2គឺ discuss your language study plan ចំណុចក្នុងចំណុចមួយនេះនៃ study plan ហ្នឹងយើងត្រូវតែពិភាក្សាអំពី ចំណុចសំខាន់ៗដែលតកតងទៅនឹង language ability របស់យើងជាពិសេសនៅពេលដែលយើងគឺជា international student អញ្ចឹងយើងត្រូវ ប្រាប់គេថាតើយើងចេះភាសាកូរ៉េឬក៏ភាសាអង់គ្លេសហើយតើយើងត្រូវធ្វើដូចម៉េចដើម្បី improve ភាសាកូរ៉េនិងភាសាអង់គ្លេសរបស់យើងហ្នឹងហើយអ្វីទៅគឺជាគោលរបស់យើងសំដីយើងនឹង improve language ability របស់យើង ចូលដល់ចំណុចទី3គឺ state your objective and study plan អញ្ចឹងនៅក្នុង ផ្នែកមួយនេះនៃ study plan ហ្នឹងអ្នកទាំងអស់គ្នាអាចនិយាយអំពី plan ដែលតកតងជាមួយនឹង program ដែលអ្នកនរគ្នាចង់រៀនហើយដូច្នេះនៅក្នុង ចំណុចនេះអ្នកនរគ្នាអាចនិយាយនៅវិទ្យាសាស្ត្រអំពីចំណុចខ្លះតកតងទៅនឹង scholarship និង course program ដែលអ្នកនរគ្នាបានជ្រើសរើសហ្នឹងហើយហេតុអ្វីបានអ្នកនរគ្នាជ្រើសរើសសាលាហើយនៅ course មួយហ្នឹង Hey, what will be your academic goal in that degree program? And that often achieve academic goal in that degree class. How you write in which major you are going to pursue your degree program, and what will be your future academic plan regarding your degree program? ចូលដល់ចំណុចទី4ដែលជាចំណុចចុងក្រោយគឺ your future plan after study. ចឹងនៅក្នុងចំណុចមួយនេះគឺជាផ្នែកចុងក្រោយនៃ study plan. ហើយនៅក្នុងផ្នែកមួយនេះអ្នកនរគ្នាត្រូវតែសរសេរអំពី future ដែលអ្នកនរគ្នាបន្តនៅបញ្ចប់ពីការរៀនរបស់អ្នកនរគ្នានឹង
nào hết ai xe nâng phía xa vì chúng ta khác đội chia ta với tức chia plan bỏ ra nó khi mình có vì mình chọn phải sắp xa là nó hết trong mình to phải sắp xa từ lời chúng mình xem tiền on hay là nó hết mình to nơi cửa rễ nơi khỏi về đài mình chọn phải sắp xa thì còn là nó hết trong tình nơi bất tiệm xem tiết hay là nó hết trong tụi bạn cá nghĩa được có internship xem on nơi về khỏi đường chúng ta sắp xa. A lợi nhuận xong lợi dụng tiếp là khác không cả sẽ sẽ study plan bao giờ nữa ở bên mình tiếp ở chẳng đặt bây giờ sẽ study plan bao giờ là vì mơ tới unique hay là lỗ và dùng trực tiếp chúng ta sẽ xem tiếp để đọc như ai follow tiếp là khác được chia bắt đầu người ở cả này nó luôn thay thay em vì luôn ai thời tại make sure tha academic của đại là đọc như trong bà thu bàn không ca sắp xa nâng cứ bàn mention lên trong study plan bỏ nâng hay rồi tập đo nơi study plan mỗi đài chụp bát luôn á đài bị bằng 2 âm pi gồ bàn đọc hình đài nhạc trong tập thu bàn không chỉ là mỗi mỗi hay thời tại chụp bát nâng future plan hay future goal đài đọc như trong tập thu bàn nâng cao bị bằng cho ca sắp xa nâng chương lập nghiệp này cả sẽ study plan sản phẩm cả đã hai con rất là chọn tầm tan phần nắng chương nhưng sản phẩm thay vì cái chi cần lấy các khác là bởi áo chui anh đọc sẽ study plan bỏ này đọc cái bản lõ hay đọc hết xong chui subscribe lên YouTube channel bọc mình phong sau một cùng.